អញ្ចឹងយើងមើលទស្សនវិជ្ជាតើវានយោបាយមិននយោបាយមិនខ្ញុំមិនចង់និយាយរឿងអីទេខាងរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មលោកអត់បានប៉ះពាល់រឿងនយោបាយទេគាត់ថាគាត់ខំគោរពតែបើធ្វើមើលវាមាន40មេត្រាវាគោរពអញ្ចឹងឥឡូវបើសិនណាដក EPA ពីខ្មែរចុះឡើងប្រជាធិបតេយ្យសិទ្ធិមនុស្សឯកបកណាទៀតភូមិសំឡាប់ជនជាតិភាគតិចមិនក៏មិនដកផងនិយាយធ្វើបាបគណៈបកប្រឆាំងបងខ្លាចដែរឃើញចុះហេតុតែកម្ពុជាមកពីប្រជាជនកម្ពុជារបស់ឆ្នោត 83.2% បានទៅហ្នឹងបានមកដាក់អានឹងដែលយើងត្រូវមើលថនផៃទាំងអស់គ្នាតើវាជារឿងនយោបាយឬគឺវាជាច្បាប់និយាយឡើងអំពីសារព័ត៌មាននឹងប្រោមសារព័ត៌មានរបស់នេះខ្ញុំមិននិយាយទេមានតែសារព័ត៌មានរបស់សង្គមជាតិទៀតខ្ញុំស្គាល់ទោះបីជាពាក់រូបភាពណាក៏ដោយបើវាជាការបិទហើយអ្នកទាំងអស់ជេរម្រាយខ្ញុំទៀតទោះតែជេរបានប្រជាធិបតេយ្យបើអត់ជេរអត់ជាធិបតេយ្យទេអ្នកឯងជេរចោះការពិតវានៅតែការពិតការពិតវានៅតែការពិតខ្ញុំអត់ទៅកង្វល់អ្នកឯងថាម៉េចទេប៉ុន្តែយើងត្រូវទទួលយកការពិតទាំងអស់គ្នាយើងមើលទស្សនវិជ្ជានយោបាយនេះក៏អត់ផ្លូវច្បាប់យើងមិនជាប់ទេប្រជាធិបតេយ្យពហុបកហើយឆ្លើយតបទៅនឹងច្បាប់រដ្ឋធម្មនុញ្ញច្បាប់ការងារមានហើយ ILO International Labour Organization មានរួចហើយទួតពិនិត្យទៅតើវាខុសអីអានឹងយើងមើលទាំងអស់គ្នាយើងមើលទាំងអស់គ្នាដើម្បីស្អីដើម្បីជាកញ្ចក់ឆ្លុះបញ្ចាំងរាល់តតិភាពនៃសកម្មភាពដែលកើតមានឡើងដើម្បីដាក់បន្ទុកមកកម្ពុជា